រដ្ឋបាលខេត្តព្រះវិហារសម្រេចបិទគប់និងកំណត់តំបន់ក្រហមនៅភូមិអូខ្លែងពណ៌រយៈពេល2សប្តាហ៍ផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈ Wing App បានដល់ទៅ20,000ដុល្លារទៅ150,000ដុល្លារក្នុងមួយថ្ងៃរដ្ឋបាលខេត្តព្រះវិហារបានចេញសេចក្តីសម្រេចបិទគប់ភូមិសាស្ត្រដែលមានការឆ្លងជំងឺ COVID-19 ជាបណ្ដោះអាសន្នរយៈពេល2សប្តាហ៍គិតចាប់ពីថ្ងៃទី28ខែកញ្ញាដល់ថ្ងៃទី11ខែតុលាឆ្នាំ2021និងត្រូវកំណត់ជាតំបន់ក្រហមនៅភូមិអូខ្លែងពណ៌ស្ថិតក្នុងសង្កាត់ប៉ាល់ហាលក្រុងព្រះវិហារអំឡុងពេលបិទគប់នេះត្រូវហាមឃាត់ការធ្វើដំណើរចេញពីលំនៅឋានអាចដំណើរការផ្សារនិងកន្លែងលក់ម្ហូបអាហារនិងគ្រឿងឧបភោគបរិភោគដោយរួមទាំងទីកន្លែងលក់គ្រឿងស្រវឹងគ្រប់ប្រភេទព្រមទាំងសកម្មភាពការងារមុខរបរនិងអាជីវកម្មទាំងអស់នៅក្នុងតំបន់ក្រហមលើកលែងតែការធ្វើដំណើរដោយមូលហេតុចាំបាច់និងសកម្មភាពការងារមុខរបរនិងអាជីវកម្មដែលចាំបាច់រដ្ឋបាលខេត្តព្រះវិហារបានឲ្យដឹងថាបុគ្គលដែលមិនអនុវត្តនៅសេចក្តីសម្រេចនេះនឹងត្រូវទទួលទោសដោយកំណត់ក្នុងច្បាប់ពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺកាចសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលិខិតបទដ្ឋានគតិយុត្តនានាជាធរមាន